Ok, chẳng số đây nào khi vừa cả lòng nhầm nói đây mình BNS tutorial K8 ngày nâng cư nhung bằng haiពីរបៀបក្នុងការ add កីឡាកររបស់យើងឲ្យបានច្រើនធម្មតាកីឡាកររបស់យើងអា acquisitions players របស់យើងគឺបានតែ35ឯងអាហ្នឹងគឺរបៀបមិននេះឥឡូវយើងចូលមកកន្លែង club house នេះមក make sure complete ជួយចុច like លើវីដេអូនឹងអ្នកមួយផងហើយអាច comment ខាងក្រោមមើលអ្នកនរគ្នាអត់យល់អីពី PES អាច comment ទៅខ្ញុំនឹងធ្វើវីដេអូឲ្យអញ្ចឹងនេះយើងចូលមកកន្លែង my team ដើម្បីយើងដឹងនេះឃើញ player squad ហ្នឹងឯងacquisitions គឺធម្មតាអ្នកនរគ្នាមានតែ35មានតែពេលដែលកីឡាករពេញ35ហ្នឹងហើយអ្នកនរគ្នាអាចទិញកីឡាករបញ្ចូលទៀតបានលុះត្រាតែអ្នកទាំងអស់គ្នាហ្នឹងលក់កីឡាករចោលអញ្ចឹងណាដើម្បីឲ្យវាមាន space ឡើងវិញអាហ្នឹងគឺមានតែផ្លូវហ្នឹងមួយក៏ប៉ុន្តែយើងអាចមានផ្លូវមួយទៀតគឺស្រួលមែនតើគឺយើង add ឃើញខ្ញុំ add ឡើង45អត់នេះ45អត់អញ្ចឹងខ្ញុំអាចដាក់កីឡាករ45នាក់បានតែអ្នកនរគ្នាដាក់បាន35ឯងមែនទេអញ្ចឹងអ្នកនរគ្នាចង់ដឹងថាធ្វើមិនដើម្បីបាន45ហ្នឹងអញ្ចឹងយើងត្រូវធ្វើរបៀបម៉េចអញ្ចឹងទី1ហ្នឹងគឺស្រួលបំផុតអ្នកទាំងអស់គ្នាគ្រាន់តែចុចចេញមកទាំងអស់មកហើយអ្នកទាំងអស់គ្នាឃើញ shop នេះមួយអ្នកទាំងអស់គ្នាចុចលើ shop នេះមកគេដាក់ slot ហ្នឹងបានន័យថាក្នុងការបន្ថែមអញ្ចឹងនេះគេមាន player slot ហើយនឹងsquad អានបាច់ទេអានេះគឺកន្លែងនៃកីឡាករដែលយើងត្រូវបើកតែយើងមិនបាច់តន់ខ្វល់វាទេយើងខ្វល់តែ player squad នេះ slot នេះមកយើងចុចទិញវាមកគឺតម្លៃ1250កាក់អញ្ចឹងយើងទិញទៅគឺវាថែម5ទៀតហើយអូខេឥឡូវយើងចុចពឹបឥឡូវយើងបាន50 player ទុកទៅដើម្បីដាក់យើងបានដាក់កីឡាករ50នាក់ឯងឃើញទេអាហ្នឹងគឺជាតាក់ទិចមួយក្នុងការបើសិនជាកីឡាករយើងច្រើនណាកីឡាករយើងច្រើនយើងអត់ចង់លក់អញ្ចឹងទៅយើងចង់បន្ថែមវាអញ្ចឹងទៅអញ្ចឹងអ្នកនរគ្នាអាចមកមើលកន្លែង my team ម្ដងទៀតយើងអាចចូលមកកន្លែង my team ឃើញឡើងដល់50ឯងអញ្ចឹងបើអ្នកទាំងអស់គ្នា35អ្នកទាំងអស់គ្នាឡើង40អញ្ចឹងទៅឡើង45ដល់50ដូចខ្ញុំអញ្ចឹងទៅយើងទិញវាទៅអញ្ចឹងគឺ acquisitions players របស់យើងហ្នឹងគឺច្បាស់ជាឡើងហើយវាល្អមែនតើក្នុងការដាក់កីឡាករឲ្យបានច្រើនអញ្ចឹងណាដល់ពេលដែលឧទាហរណ៍ថាកីឡាករយើងអន់វាមិនអីតែដល់ពេលយូរទៅយើងបើកកីឡាករល្អច្រើនអញ្ចឹងយើងចេះអត់ចង់លក់វាអញ្ចឹងចេះចង់ទុកវាអញ្ចឹងណាអញ្ចឹងយើងអាចទុកបាននេះយើងអាចខាត់តែបរិមាណវា30លើ50តែបើធម្មតា30លើ35អីចឹងអូខេអញ្ចឹងគឺមានតែប៉ុណ្្នឹងទេវីដេអូមួយហ្នឹងហើយសង្ឃឹមអ្នកនរគ្នាចូលចិត្តហើយចុច subscribe បើចង់បានទទួលចំណេះដឹងអីថ្មីតាក់ទងនឹងការ game ឬមួយក៏ YouTube ឬមួយ whatever ខ្ញុំនឹងធ្វើអ្នកនរគ្នាអញ្ចឹងជួបគ្នានៅវីដេអូក្រោយទៀត bye bye peace out bam